ែកលើដែរកំពុងតែបាទធ្វើការបោះវែងក៏ដូចជាអោយភាគីទាំង3ហ្នឹងលោកក៏ធ្វើការដោះស្រាយគ្នាមួយជំហានសិនបាទបើសិនជាមិនត្រូវរកគ្នានោះទេបាទប្រហែលជាអាចបោះវែងយកទៅរសាទុកដើម្បីរងចាំការដោះស្រាយបន្តប្រហែលគ្នានេះគឺជាទស្សនវិជ្ជារួមដែលក្រុមការងារមេគង្គយូកំពុងតែបាទធ្វើសេចក្តីរាយការណ៍ផ្ទាល់នៅរុស្ស៊ីលថ្ងៃទី24បាទខែសីហាឆ្នាំ2024នេះផ្ទាល់ទៅម្ដងនេះគឺជាព័ត៌មានបឋមនៃក្រុមការងារធ្វើការផ្សាយបន្តផ្ទាល់បាទជួបប្រិមត្តទស្សនាបាទចេញពីករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តរបស់3គ្រឿងគឺបានបុកបាទបន្តកតុយគ្នាបណ្ដាលឲ្យបាទរងការខូចខាតបាទគឺរថយន្តនៅកណ្ដាលគៀនគឺប្រភេទរថយន្តលក្ខណៈគ្រួសារបាទគឺរងការខូចខាតគឺទាំងមុខទាំងខាងក្រោយទាំងដងប្រិមត្តនេះបាទហើយឡើយគឺគណៈពេលនេះបាទគឺវត្តមានរបស់សមាជិកបាទនគរបាលជំនាញចរាចរណ៍នៃអធិការដ្ឋាននគរបាលបាទខណ្ឌសែនសុខបាទក៏លោកបានមកដល់បាទទីតាំងនៃកន្លែងដែលលើកហើយកំពុងធ្វើការបាញ់ឆ្នាំបាទនឹងឲ្យភាគីបាទទាំង3ធ្វើការរកការនេះដែរបាទរជនខាងក្រោយគេរបស់ដែរប្រហែលគឺប្រភេទរជនឃ្លបបាទដឹកទំនិញតែពាក់ស្លាកលេខភ្នំពេញ 3G 32.04 បាទភ្នំពេញ 3G 32.04 បាទគឺជាប្រភេទរជនឃ្លបបាទដឹកទំនិញបាទគឺបានមកដល់មកជ្រុលមកបុកបាទគូតបាទគូតនៃរថយន្តបាទម៉ាក់ព័តឯម៉ាក់ព័តនេះបាទគឺយ៉ាងពេញក្នុងតំណងបាទនេះបាទបាទសូមបញ្ជាក់ម្ដងផងដែរគឺទីតាំងនៃកន្លែងខេត្តកលឿននេះគឺស្ថិតនៅតាម100ផ្លូវហាណូយបាទក្នុងទឹកដីសង្កាត់បាទភ្នំពេញថ្មីបាទខណ្ឌសែនសុខរាជធានីភ្នំពេញបាទគឺរថយន្ត3គ្រឿងបាទរថយន្ត3គ្រឿងលោកបាទគឺបានបុកបាទបន្តកន្ទុយគ្នាបណ្ដារងការខូចខាតបាទគឺរថយន្តនៅកណ្ដាលគេហ្នឹងបាទគឺរងការខូចខាតបាទគឺទាំងមុខនឹងខាងចោលតែឡំនេះគឺខាងមុខនឹងខាងចោលតែម្ដងបាទគឺរងការខាតយ៉ាងដំណប់បាទនេះបាទគណៈពេលនេះគឺអត់ទាន់នឹងថាបាទដំណោះស្រាយបាទរវាងរថយន្តទាំង3បាទគឺដោះស្រាយបញ្ចប់រឿងនៅកន្លែងឬក៏យ៉ាងណាពេលមិនអត់ទាន់នឹងទេហើយគណៈពេលនេះគឺវត្តមានរបស់សមាជិកបាទក៏បាទជំនាញចរាចរណ៍បាទនៃអធិការដ្ឋាននគរបាលខណ្ឌសែនសុខបាទក៏លោកបានមកដល់បាទទីតាំងនៃកន្លែងខេត្តកលឿនហ្នឹងហើយកំពុងធ្វើការបាញ់ថ្នាំបាទហើយបាទនឹងអោយភាគីទាំង3បាទលោកធ្វើការដោះស្រាយគ្នាមួយជំនាញសិនបាទបើសិនជាបាទដំណោះស្រាយមិនត្រូវរកគ្នាទេនឹងធ្វើការបោះវែងទៅទរសាទុកដើម្បីរងចាំការដោះស្រាយបន្តព្រះសុមជាបរន្តផងដែរគឺទីតាំងបណ្ដីកន្លែងខេត្តខាងលើនេះបាទគឺស្ថិតនៅតាមបណ្ដោយផ្លូវបាហាណូយបាទក្នុងទឹកដីបាទសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបាទរាជធានីភ្នំពេញបាទគឺករណីគ្រោះថ្នាក់បាទចរាចរណ៍បាទរថយន្ត3គ្រឿងបាទគឺបុកបាទបន្តកន្ទុយគ្នាបាទបណ្ដារថយន្តនៅកណ្ដាលគឺម៉ាក់ព័តឬម៉ាក់ព័តបាទគឺរងការខូចខាតដល់ធនធានជាងគេបាទដោយសារតែនៅកណ្ដាលជាពេលមិនដល់សារតែនៅកណ្ដាលគេបាទឥឡូវក្នុងពេលនេះគឺវត្តមានរបស់សមាជិកបាទមូលដ្ឋានដូចជាជំនាញបាទនៃអធិការដ្ឋាននគរបាលខណ្ឌសែនសុខហ្នឹងបាទក៏លោកបានមកដល់បាទទីតាំងនៃកន្លែងខេត្តកលឿនហើយបាទហើយដំណោះស្រាយក៏អត់ដឹងថាចំណាយនៅពេលណាក៏ដឹងដែរទេបាទដំណោះស្រាយបាទបានគឺជាទំហំនៃការខូចខាតប្រិមត្តទំហំនៃការខូចខាតនៃរថយន្ត Ford ខាងលើនេះបាទគឺពីក្រោយបាទគឺរងការខូចខាតបាទគឺកញ្ចក់បាទដូចជាទ្វារនិង stop បាទកញ្ចក់ទ្វារនិង stop ខាងមុខគឺបាទ stop ខាងមុខគឺរងការខូចខាតបាទដូចជាប្រិមត្តគឺរងការខូចខាតយ៉ាងដំណំតែម្ដងបាទនេះគឺរថយន្តនៅខាងក្រោយគេនេះគឺប្រភេទរថយន្ត Hyundai បាទគ្រប់បាត់ដឹកទំនិញបាទតែពាក់ស្លាកលេខភ្នំពេញ 3G 32.04បាទភ្នំពេញបាទ 3G 32.04 បាទគឺយន្តនៅខាងក្រោយគេបាទប្រិមិត្តបាទសូមបញ្ជាក់បាទទីតាំងនៃកន្លែងកើតហេតុបណ្ដាលផងដែរគឺស្ថិតនៅតាមមណ្ឌលផ្លូវហាណូយបាទនៅក្នុងទឹកដីសង្កាត់ភ្នំពេញថ្មីបាទខណ្ឌសែនសុខបាទរាជធានីភ្នំពេញបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្ត3គ្រឿងបាទ3គ្រឿងគឺបានបុកបាទបន្តកន្ទុយគ្នាតែម្ដងបណ្ដាលឲ្យបាទរងការបាទខូចខាត
បាទគឺយ៉ាងដំណំដំណំពេលហ្នឹងគឺរងការរដ្ឋយ៉ាងដំណំហើយចំណែករថយន្តដែលរងការរដ្ឋច្រើនជាងគេនោះបាទគឺរថយន្តបាទម៉ាក់ Ford បាទម៉ាក់ Ford ដែលគាត់នៅកណ្ដាលគេតែម្ដងនេះគឺនៅកណ្ដាលគេតែម្ដងបាទគឺបុកខាងមុខគឺខាងក្រោយមកម្តងទៀតបដារុញផ្អឹបបាទរុញផ្អឹបបដារងការរដ្ឋបាទគឺយ៉ាងដំណំតែម្ដងបាទទាំងមុខទាំងក្រោយពេលហ្នឹងបាទនេះបាទនេះគឺជាបទប្បញ្ញត្តិរួមនៅរុស្ស៊ីថ្ងៃទី24បាទខែសីហាឆ្នាំ2024នេះផ្ទាល់តែម្ដងនៅក្រុមការងារមីគុំញូបាទកំពុងតែបាទធ្វើការផ្សាយបន្តផ្ទាល់ជូនប្រិមិត្តបាទទស្សនាបាទនេះបាទបាទអគមន្ត្រីប្រិមត្តបារោការតាមដានទស្សនានុគមត្រូលរកាផ្សាយផ្ទាល់របស់ Page បាទមេគុំញូគណៈពេលនេះខ្ញុំបាទរវិស្នាបាទរួមនឹងក្រុមការងារក៏សូមមេត្តាខន្តីអបិទោបើការថាតម្លៃតើមានការលុបខ្វះខាតតំណាគណៈពេលនេះខ្ញុំបាទក៏សូមមកបញ្ចប់បាទនៃការឡាយបាទត្រឹមតែប៉ុណ្ណេះបាទមានព័ត៌មានអ្វីថ្មីបាទផ្លាយបន្តទៀតក្រុមការងារធ្វើការផ្សាយជូនទស្សនាជាបន្តបន្ទាប់គណៈពេលនេះខ្ញុំបាទក៏សូមអរគុណច្រើនសូមបញ្ចប់នៃការឡាយត្រឹមប៉ុណ្ណេះសូមអរគុណច្រើនសូមជម្រាបលា